តាមគេថាដល់រឿងបបាបានឃើញផ្ទាល់ណែនការរីក្នុងចិត្តការមានណែនមានក្លិនចំឡាយតើថាអត់មែនណាដងណែនណាបបាជាឈ្មោះស្រស់ស្រីធ្វើឲ្យកវីញាប់ញ័រចិនណាកវីអាប់ពត់ជាប់ចិត្តប្រាថ្នាមានយកសង្ខារផ្ដាច់ឲ្យមរណាដូចណានឹងស្រីសូមលំទូសួរអូនបូផាសូមបើមេតាសំដងប្រណីសូមអូនអានឹងដល់ចិត្តកវីជុំរូបបងខ្សែបងនៅតែស្មើចិនប្រងដែលស្មោះដូចបងអបអរ